សាលារៀនដែលសាលាតនៈត្រឡំសាលារៀនដែលពីមុនខ្ញុំធ្លាប់ខ្វៀលកោខ្វៀលអុយបាទហ្នឹងហើយគឺកាលនេះជាអតីតរបស់ខ្ញុំហើយដែលខ្វៀលកោដែលមករិសតុយរិអុយនៅពុកក្រោលគឺទីតាំងគឺនៅគឺនៅខាងក្រោមនេះឯងបាទរាយតាមនេះឯងកាលមុនគេមិនមានដើមមត្រីមិនមានលើកផ្លូវលើកអុយទេបាទហើយសាលាតរឿនក៏សាលានេះក៏គេមិនទិនធ្វើដែរគេទើបសាងសង់ទេហើយជា4 5 6ឆ្នាំដែរពីមុនគឺរោងកញ្ចុះទេបាទហ្នឹងហើយតែឥឡូវនេះគឺខ្ញុំបានមកនឹងសាលាតនៈនេះតើមកទស្សនាសកម្មភាពខ្ញុំចូលទៅមើលនេះកសាងមានអ្វីខ្លះហើយក៏វីដេអូនេះមិនហ៊ានវែងទេបងប្អូនគឺខ្លីៗហើយសាលាតនៈនេះគឺសាងសង់ជាមួយគ្នាបាទភូមិត្រៃកេតថ្មធំបាទហើយគឺនេះជាឈ្មោះដែលអ្នកសាងសង់គាត់សេដាក់នេះបាទហើយក៏ពីមុនមិនចេះទេបងប្អូនគឺពិបាកមើលវាសាលានេះឈ្មោះដែរគឺអ្នកសាងសង់ម៉ាន់នេះ10000ម៉ាន់គ្រូសាម្នាក់20000 20000បាទពីមុនគឺដើមឈើទេថ្នោតទេធ្វើគឺបោះគេហូរដែលឥឡូវគឺស្អាតដែរបាទវីដេអូមានតែប៉ុណ្ណេះបងប្អូនបាទអរគុណស្រឡាញ់ជួយចុច Subscriber Channel ខ្ញុំនេះមួយផងបងប្អូន។